ព្រះអង្គកុំមុនទៅណាអីមកកណាទៅទៅថ្ងៃ15កណាមកខែ1វិញព្រះអង្គនៅព្រៃចោះប៉ុន្តែព្រះអង្គចេញមកព្រោះសត្វលោកវិញខ្ញុំកណាចង់ដាច់បេះដូងខ្ញុំកណាហើយខ្ញុំកណាថ្វាយខ្លួនខ្ញុំកណាខ្ញុំកណាអត់ចង់ឲ្យព្រះអង្គនិមន្តទៅណាទេនេះកុម្ភៈហើយមេសាឧសភាណែអាណែមិនាមេសាឧសភានៅ3ខែដែរហ្នឹងហើយហ្នឹងហើយអញ្ចឹងហើយណែចប់អាណត្តិចប់អាណត្តិហើយហ្នឹងហើយអញ្ចឹងហើយបាននៅបុណ្យធំអីជាមួយអស់លោកអីបានអីវែងឆ្ងាយក៏សូមឲ្យបានជានិស័យនៃការជួបគ្នាក្នុងពុទ្ធភូមិហ្នឹងហើយជានិស័យបានជួបគ្នាក្នុងពុទ្ធភូមិគឺបានតន់នៅព្រះសម្មាសម្ពុទ្ធអង្គណារួមគ្នាហើយបានស្ដាប់ធម៌ព្រះអង្គត្រឹមមួយបាតឬមួយគាថាណាត្រឹមមួយបាតឬមួយគាថាទៅបានរួចចាកទុកទាំងអស់គ្នាហ្នឹងហើយណានៅគង់ជាមុតជៈកសាងពហិវត្តហើយអស់ណានឹងកន្លែងនឹងទាំងអស់ឲ្យហើយយល់ព្រមបងប្អូនណាកុំទៅណាបងកណាកុំឲ្យជាមុតជៈណាទាំងអស់គ្នានេះគឺស្រឡាញ់ព្រះអង្គខ្លាំងណាស់អញ្ចឹងទេសូមព្រះអង្គបវរណាកុំតន់និមន្តទៅណានៅជាមនុស្សឲ្យគង់ឲ្យត្រជាក់ក្នុងវត្តនេះកសាងហើយអស់ព្រះអង្គណាចាំព្រះអង្គសម្រាប់ចិត្តទៅណាទៀតក៏ទៅចាប់ព្រះអង្គណាយកប្រមត់បាទសម្រាប់ពួកកណាទាំងអស់ជាពុទ្ធសាសនិកជាឧបាសកឧបាសិកាសូមរតនាលោកឪឲ្យគង់នៅរហូតដល់បញ្ចប់នៅការសាងសង់សមិទ្ធផលក្នុងវត្តទាំងអស់រួចរាល់ចាំឲ្យព្រះអង្គនិមន្តទៅតាមកិច្ចព្រះអង្គកណាសូមទូលប្រកែកប៉ុណ្ណឹងព្រះអង្គដោយសារបានស្ដាប់ធម៌មិញទៅពិធីបុណ្យមេកបូជាស្ដាប់ការធម៌ដែលព្រះអង្គដាក់អាយុប្រតិនិព្វាននៅសល់ត្រឹម3ខែព្រះអង្គចូលប្រតិនិព្វានតពេលលោកឪលើកមកថានៅ3ខែទៀតអត់ងាប់អញ្ចឹងពួកកណាក៏មានអារម្មណ៍ថាសង្វេគហើយនឹកអញ្ចឹងសូមរតនាលោកឪឲ្យគង់នៅរហូតដល់បញ្ចប់នៅការសាងសង់សមិទ្ធផលផ្សេងផ្សេងនៅក្នុងវត្តជាស្ថាពរហើយបានឆ្លងនៅសមិទ្ធផលទាំងអស់ជារួមជាស្ថាពរនៅក្នុងវត្តចន្ទបច្ចុតនារាមហៅវត្តសុទ្ធសូមលោកកណាសូមលោកអត់ទេកូនតាន់ព្រះអង្គកណាសូមថ្វាយបង្គំព្រះអង្គកណាសូមរតនាព្រះអង្គគឺកណាអត់ឯកភាពដោយគាត់ទេកណាសូមព្រះអង្គជួយប្រោះសត្វលោកឲ្យចេះដឹងជាងនឹងដោយព្រះអង្គព្រះពុទ្ធទី4កុំនៅបានយូរព្រះអង្គតាមដែលឃើញថាសត្វលោកចេះដឹងបានច្រើនព្រះអង្គតាមចិត្តបតីរបស់ព្រះអង្គទៅចោះសាធុសាធុខ្ញុំកណាសូមប្រវរណាព្រះអង្គមុនចេញចូលក្នុងព្រៃទៅពេលព្រោះសាលាវិបស្សនាធ្វើឲ្យព្រះអង្គអត់នៅបានយាយណាមកធ្វើបដិបត្តិធម៌ហើយអត់គ្រូនៅចឹងហើយសុំមុនបើថាស្អប់ស្អាប់ខ្លាំងចូលព្រៃសិនទៅហើយមុនចូលមកវិញចេញចូលមើលវត្តទៅព្រះអង្គកុំចោលវត្តអីហ្នឹងហើយហ្នឹងហើយហើយព្រោះថាមិនបានចូលព្រៃមិនកើតចឹងអាចចេញចូលមកហ្នឹងសូមបរណាហ្នឹងហើយហ្នឹងហើយចាសាធុសាធុបងប្អូនទាំងគ្នា ចាឥឡូវនេះគឺនាងខ្ញុំប្រកាសណាចូលបន្ថែមទៅលើលោកតាថោវិដាមនីដែលជាគ្រូដើមហើយបន្ថែមទៅលើបងអូនជីតូអូលីតូលីតូមិញអូនสนំពរថាចប់ការសាងសង់តែពុកម៉ែយាយតាបរិស័ទនៅខាងក្រោយสนំពរថាឲ្យព្រះអង្គទៅមកទៅមកដោយលោកតាថោវិដាមនីមិនបានបានន័យថាទៅដាច់ឬក៏នៅដាច់ទេបងប្អូនយកព្រមទេព្រមចាគឺបានសេចក្តីថាពេលណាដែលព្រះអង្គលោកមានអធិស្រ័យក្នុងការទៅតបៈធัวទៅចូលទុដងឬក៏កាន់កិច្ចទុដងព្រះអង្គនិមន្តទៅចាស់ហើយពេលណាដែលព្រះអង្គមានអធិស្រ័យក្នុងការមកប្រោះបងប្អូនទាំងអស់គ្នាក៏ដល់ការសំគួរសូមឲ្យព្រះអង្គនិមន្តមកវិញហើយការប្រោសនេះទីសោតសូមប្រោសទៅតាមឧបនិស្ស័យពីព្រោះឧបនិស្ស័យរបស់មនុស្សម្នាក់ៗសាងមកគឺខុសគ្នាអ្នកខ្លះសទ្ធានៅខាងដើមសទ្ធាធ្ងន់អ្នកខ្លះបញ្ញាធ្ងន់អ្នកខ្លះបដិបត្តិធ្ងន់អ្នកខ្លះទានធ្ងន់អ្នកខ្លះសិលធ្ងន់ដូច្នេះហើយពួកយើងទាំងអស់គ្នាយើងខ្ញុំប្រកាសណាគឺជាអភិសាឥឡូវគេប្រាប់ពាក្យថា fans គឺជាអ្នកគ្រប់គ្រងគឺជា followers របស់ព្រះអង្គដូច្នេះនេះខ្ញុំប្រកាសណាតំណាងឲ្យពុកម៉ែយាយតាទាំងអស់ទូទាំងពិភពលោកដែលជាអ្នកគ្រប់គ្រងបរិស័ទព្រះអង្គចន្ទមនីសូមប្រកាសសូមสนំពរអារាធនាព្រះអង្គថាសូមទៅមកទៅមកកុំនៅដាច់ឬកុំទៅដាច់បងប្អូនអនុមោទនាទេសា អត់មានល្វីងចត់ទេឈ្ងុយថ្នាំនឹងឆ្ងាញ់ណាស់មានអនាម័យល្អណាស់ហើយស្រួយកាច់ឡើងស្រួយឈ្ងុយអត់មានជាតិចត់ជាតិល្វីងអត់មានក្រហមថ្មិញអត់មានធ្វើឲ្យយើងពិបាកលេបអីទេអត់មានល្វីងជូរចត់អីទេអត់មានទេគឺឈ្ងុយអត់មានធំបដោះធំផ្សិតអីទេហើយហូបថ្នាំខ្ញុំគឺត្រូវការមានសួរនាំអីរហូតចឹងខ្ញុំទទួលរហូតហូប3ថ្ងៃសួរហូប5ថ្ងៃសួរមកខ្ញុំទទួលតជាលេខ3ប្រព័ន្ធគឺទទួលរហូតហើយបងប្អូនមានជំងឺនឹងកុំទុកយូរទៅទុកយូរវាផលលំខានគឺយើងទៅណាធ្វើដំណើរទៅណាស្បែកវាមិនស្រស់ថ្លាទេលាបលេអីក៏ត្រូវដែរសំខាន់បងប្អូនហូបថ្នាំខ្ញុំគឺតមដែរกระดาษតមមានរបៀបប្រើមានថ្នាំកាពះនេះគឺជួយឲ្យដើរខ្យល់ត្រជាក់ពោះត្រជាក់ពោះវៀនធំតោះតែស្រឡះផ្លូវលមុខប្រៀបដូចជាឆ្នុកមួយចឹងរដងបានប្រៀបដូចចុកឆ្នុកមួយនៅផ្លូវលមុខចឹងតោះតែយើងរួញឬដងផ្លូវលមុខស្រឡះហើយយើងហូបថ្នាំកាពះវាជាព្រមវាអត់មានប្របាក់តទៅទៀតធ្វើដើរខ្យល់ឈាមរត់ស្រួលសម្រាប់បានហូបបានត្រជាក់ខ្លួនទៅស្បែកមុខយើងក៏ស្រស់ថ្លាឈាមយើងក៏រត់ស្រួលបាត់ឆ្អល់បាត់ជ្រាលអ្នកខ្លះនេះរួយកស្វាងភ្នែកចុកឆ្អឹងខ្នងក៏ដោយសារមានបញ្ហារឿងបាតដែរដល់ពេលអញ្ចឹងកើតរបូវាមិនដឹងទេគ្រាន់ថប់ថប់ទាំងហើមតាំងពោះឆ្អល់ពោះជ្រាលឡើងលើដោឡើងលើដាក់អីទៅឆាប់តាំងពោះឆាប់ឆ្អែតអញ្ចឹងធ្វើយើងស្វាងភ្នែករួយកនឹងអ្នកខ្លះឆាប់រួយសក់រួយអីវាខុសវ័យខុសអាយុហើយបើសិនយើងជាយើងចង់ដើរលេងណាយើងអត់មានបារម្ភពីរឿងពិបាកបត់ជើងអត់មានបារម្ភថាឈឺពោះឆ្អល់ពោះតាំងពោះអីទេថ្នាំហ្នឹងគឺអនាម័យឈ្ងុយណាស់ដាំហូបទៅដឹងលឿនទី1គឺឲ្យតូមអត់ឲ្យទិញបើតូមមិនបានអត់ឲ្យទិញទេកុំឲ្យខាតលុយខាតពេលវេលាហើយជាកិច្ចបញ្ចប់នេះសូមជូនពរបងប្អូនទាំងអស់គ្នាទាំងអស់នៅគ្រប់ខេត្តក្រុងទាំងអស់ដែលមើលឃ្លីបវីដេអូខ្ញុំទាំងម៉ានសូមមកជួបតំណែងល្អសំណាងល្អធ្វើតាណាទៅណាមានសុខសុវត្ថិភាពតាមផ្លូវតាំងពេលទៅតាំងពេលត្រឡប់មកវិញសូមអរគុណសូមអរគុណ